ទស្សនជនជាទីមេត្រីដីសម្បត្តិសង្គមការិច្ចក្របរិករថាពិបាលដែលตกបែងចែកអតីតយុទ្ធជនដែលមានទំហំ7600ហិកតាត្រូវបានប្រជាពលរដ្ឋរំលោភយកជាមួយគ្នានេះលោកទេស្រតមន្ត្រីគុនគឹមក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលបានរំលោភយកដីនោះត្រូវប្រកល់ដីនោះមកវិញដើម្បីตกបែងចែកឲ្យអតីតយុទ្ធជនដែលមានជីវភាពខ្វះខាត ដីសម្បទានសង្គមកម្មិច្ចដែលរីរតថាភិបាលទុកបែងចែកជូនអតីតយុទ្ធជនក្រុមហុំ7600ហិកតាស្ថិតនៅក្នុងខុំខណាសណ្តាយនិងខុំខុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបត្រូវបានប្រជាបរតកັບតន្ត្រានយកធ្វើជាកម្មសិទ្ធិលោកទេសរដ្ឋមន្ត្រីគុនគឹមអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនបានអំពាវនាវដល់ប្រជាពលរដ្ឋដែលរំលោភយកដីទាំងនោះប្រកោជួនមកវិញដើម្បីទុកជូនបែងចែកអតីតយុទ្ធជនមានជីវភាពខ្វះខាតលោកទេសរដ្ឋមន្ត្រីគុនគឹម រួមនឹងអភិបាកខេត្តស িম រាបព្រមទាំងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀតនៅថ្ងៃទី24ខែកក្កដាឆ្នាំ2020បានជួបប្រជុំគ្នាដើម្បីដោះស្រាយបញ្ហាដីសម្បាធិយសង្គមគិច្ចសម្រាប់អតីតយុទ្ធជនដែលរងការរំលោភបំភៀននេះរបៃការបានបញ្ជាក់ថានៅឆ្នាំ2017រាជរដ្ឋាភិបាលកម្ពុជាបានផ្ដោតដីទំហំ1369ហិកតាស្ថិតក្នុងឃុំខណាសណ្ដាយនិងឃុំខុនរៀមស្រុកបន្ទាយស្រីខេត្តស িম រាបដើម្បីសម្បាធិយ អតីតយុទ្ធជនកម្ពុជាដែលមានជីវភាពខ្វះខាតសម្រាប់ធ្វើផ្ទះសម្បែងនៅនៅបង្កបង្កាន់ផលតែមកដល់បច្ចុប្បន្នដីនេះបែងចែកជូនអតីតយុទ្ធជនបានត្រឹមតែ384ហិកតាប៉ុណ្ណោះដែលដី7600ហិកតាត្រូវបានប្រតិបត្តិទៅកាប់ទន្ទ្រានរំល وب យកដីទាំងនេះបើតាមរបាយការណ៍បានបញ្ហានាប្រតិបត្តិរដ្ឋខ្លះរំល وب យកដីនេះរហូតដល់ទៅជាង5ហិកតាក៏មានលោកទេសរដ្ឋមន្ត្រីគុនគឹមបានបានលើកថានៅក្នុងខេត្តសៀមរាបនេះមានសមាជិកអតីតយុទ្ធជនប្រមាណ6000 ប្រមាណ146ណេហើយមានគ្រួសារអតីតយុទ្ធជនប្រមាណ313គ្រួសារមិនមានដីនឹងផ្ទះនោះឡើយតាមគោលនយោបាយរបស់រដ្ឋាភិបាលក្រមគ្រួសារអតីតយុទ្ធជនដែលខ្វះខាតនឹងត្រូវផ្ដល់ជូនដីទំហំកន្លះហិកតាសម្រាប់ធ្វើផ្ទះរស់នៅនិងដីទំហំ2ហិកតាសម្រាប់បង្កប់បង្កាន់ផលការទុនត្រៀននិងរំល وب យកដីសម្បត្តិសង្គមឯកជនទីសំណាក់ប្រជាពលរដ្ឋបែបនេះនឹងធ្វើឲ្យសមាគមអតីតយុទ្ធជនខ្វះខាតដីក្នុងការបែងចែកជូនក្រមគ្រួសារអតីត យុតិជនមានជីវភាពខ្វះខាតជាមិនខាន់អគ្គលេខាធិការសមាគមអតីតយុតិជនកម្ពុជាលោកទេស្រតម न्त्री គុនគីមតាមរយៈអង្គភាពព័ត៌មាន Fresh News បានអំពីវិនិយោគដល់ប្រជាពលរដ្ឋដែលរំលោភយកដីរបស់អតីតយុតិជននេះប្រកោជូនមកសមាគមវិញដើម្បីសមាគមរៀបចំចាត់ចែងជូនទៅអតីតយុតិជនលោកទេស្រតម न्त्री បានប្រមាណថាអ្នកដែលរំលោភយកដីរបស់អតីតយុតិជននេះមិនព្រមប្រកោដីមកឲ្យសមាគមអតីតយុតិជនវិញទេនោះគឺសមាគមនឹងចាត់វិធានការទៅតាមច្បាប់បើ ទោះបីជាយ៉ាងណាសមាគមអតីតយុទ្ធជនក៏មិនបាត់ផ្លូវសម្រាប់សមរណនោះដែរលោកតេសរ៉តមន្ត្រីគុនគឹមបានឲ្យដឹងថាក្នុងចំណោមប្រជាប្រិយប្រដ្ឋដែលបានរំលឹកយកដីរបស់អតីតយុទ្ធជននេះបើសិនជាមានជីវភាពខ្វះខាតហើយមិនមានដីមែននោះគឺសមាគមនឹងបែងចែកដីជូនតាមរបបគោលនយោបាយរបស់អតីតយុទ្ធជនដែរ